ប្រធានាធិបតីអ៊ុយក្រែនលោកវ្លូឌីមៀរសេលែនស្គីបានស្នើឲ្យមេដឹកនាំពិភពលោកធ្វើសកម្មភាពខណៈដែលវីដេអូមួយកំពុងផ្សព្វផ្សាយជាក់ស្ដែងបង្ហាញពីសាកសពទាហានអ៊ុយក្រែន2នាក់ដែលត្រូវបានគេកាត់ក្បាលคลิปวิดีโอមួយដែលគេថតបានកាលពីរដូវក្តៅឆ្នាំមុនអះអាងបង្ហាញពីសមាជិកនៃកងកម្លាំងរុស្ស៊ីប្រើកំបិតកាត់ក្បាលទាហានអ៊ុយក្រែនលោកសេឡែនស្គីបានស្នើឲ្យសហគមន៍អន្តរជាតិកោតទោសការថតវីដេអូនេះឧត្តមសេនីយ៍រ៉ូបឺតចនបានអះអាងថា